ជំរាបសួរបាទជំរាបសួរហ្នឹងហើយថ្ងៃនេះខ្ញុំមានឧបករណ៍បាទវាស់ភ្លើងអាគុយមកចែកម្លេចហ្នឹងហើយពីក្បួនកំណត់ហ្នឹងហើយកំណត់ភ្លើងរបស់វាដែលយើងប្រើជាមួយអាគុយម៉ាកស្អីខ្លះហ្នឹងបាទវាមាន3ប្រភេទបាទប្រើអាគុយបាន3ប្រភេទអាគុយប្រភេទអាគុយជែលអាគុយទឹកទូទៅហ្នឹងបាទអាគុយជែលអាគុយគេប្រើសំណរធ្ងន់ធ្ងន់ហ្នឹងគេកំណត់មួយយ៉ាងទៅហើយហ្នឹងអាគុយលីស្យូម NMC គឺ Ion ហ្នឹងបាទផ្សេងទៅហើយនឹងលីស្យូមផូស្ហ្វេតហ្នឹងផ្សេងទៀតហ្នឹងហើយពួកអា 3.7 វ៉ុលហើយនឹង 3.2 វ៉ុលហ្នឹងហើយវាការកំណត់ឲ្យឃើញថាវាតូចតែយើងត្រូវការកំណត់វាឲ្យវាត្រឹមត្រូវនឹងការប្រើការរបស់យើងហ្នឹងហើយបើថាយើងកំណត់អត់ត្រឹមត្រូវទេជាមួយអាគុយដែលយើងប្រើហ្នឹងវាក៏បង្ហាញមកអត់ត្រង់ណាបាទនេះbattery capacity voltage បាទ voltage អូខេឥឡូវខ្ញុំប្រើជាមួយ power supply បាទស្រីភ្លើងស្រីវ៉ល់ស្រីពាក់បាននឹងឯងឥឡូវបាទកុំអោយកាត់ពេលវេលាខ្ញុំមកបង្ហាញពីការកំណត់ភ្លើងដើម្បីយកទៅប្រើជាមួយអាគុយប្រភេទណាខ្លះបាទឥឡូវខ្ញុំបើកមកអូខេឥឡូវខ្ញុំមួឡើងបាទខ្ញុំអត់ទាន់បានកំណត់ទេហ្នឹងហើយឥឡូវខ្ញុំមកកំណត់ហើយអានេះវាប្រាប់ដឹងពីអាគុយអស់វាប្រាប់ជាភាគរយហ្នឹងហើយជាភាគរយហើយនឹងវ៉ុលហ្នឹងហើយយើងត្រូវការកំណត់ណាបាទខ្ញុំឃើញថាវាតូចអញ្ចឹងដូចថាវាមិនសំខាន់អីទេហើយក៏វាក៏សំខាន់មួយយ៉ាងដែរវិញចែកអូដៃដល់កឯងព្រឹកមិញឡាប្រេងម៉ាស៊ីនម៉ូតូហូរមកប្រឡាក់ដែរអូខេហ្នឹងហើយឥឡូវខ្ញុំចាប់ដើមយើងកំណត់វាឧទាហរណ៍ថាយើងអាគុយជែលសោះអាគុយជែលសិនឥឡូវយើងចុចសញ្ញាព្រួយនេះមកចុចជាប់អញ្ចឹងទៅបាទហើយយើងរើសអូខោអូខេដល់បាទយើងរើសទៅលេខ1សម្រាប់កំណត់អាគុយបាទហើយចុចមួយទៀតមកបាទនេះរើសមកកន្លែងអសភីនឹងហើយអសភីនេះបាទឥឡូវយើងកំណត់ថាខ្ញុំដាក់24វ៉ុលចុះបាទឧបករណ៍នេះវាទទួលបានប្រហែលខ្លះមើល36 48 60 72ទៅដល់84វ៉ុលបាទទទួលបានអូខេខ្ញុំដាក់24វ៉ុលបាទហើយយើងចុចឲ្យជាប់មកនឹងហើយវាសិតចុចជាប់ទៅបាទឥឡូវខ្ញុំសរេបាទមានវ៉ាស់កម្ដៅទៀតប្រព័ន្ធ24វ៉ុលពេលភ្លើងវាអស់បាទខ្ញុំសរេពេលភ្លើងអស់ពីអាគុយតែម្ដងវាបាទភាគរយ 10% ណាហ្នឹងហើយ 0% គឺភ្លើងអស់ពីអាគុយហើយអានេះក្នុងប្រព័ន្ធ24មានសល់ភ្លើង21វ៉ុលគឺអស់ហើយបាទហើយយើងឡើងខ្ពស់បំផុតភ្លើងពេញវាប្រហែលវ៉ុលណា 100% គឺមានន័យថា 26.9 26.9 វ៉ុលគឺភ្លើងពេញបងប្អូនណាបាទអានេះក្នុងប្រព័ន្ធ24ហ្នឹងហើយហើយនេះប្រភេទអាគុយជែលបាទឥឡូវយើងទៅកំណត់អាគុយលីស្យូមម្ដងបាទយើង
ចុចដាក់លេខ1សិនទៅបាទអូខេលីស្យូមបាទលីស្យូមអប្រភេទ 3.7 V បាទលីស្យូម NMC អហើយអញ្ចឹងអានេះគេរាប់ជា cell វិញបើយើងដាក់24 V បើ24 V វា6 cell បាទគេឲ្យយើងគិតជា cell វិញ6 cellចុចជាប់មកបាទចុចនេះជាប់ទៅបាទចូលមកអូខេ24 V ប្រព័ន្ធ24 V ថ្ម NMC បាទប្រភេទ 3.7 បាទពេលវាអហ្នឹងហើយពេលវាអអញ្ចឹងទៅវានៅសល់ 19.2 V ហ្នឹងហើយអស់ហើយបើយើងប្រើទៅឃើញនៅ19ហ្នឹងមិនមែនថាភ្លើងនៅសល់ទេណាមិនមែនទេគឺវាអស់ហើយគឺវាល្អមួយយ៉ាងប្រភេទថ្មលីស្យូមហ្នឹងពេលយើងប្រើអញ្ចឹងទៅវានៅបានយូរវាទប់លំនឹងបានយូរមែនតើហើយតែដល់កម្រិតវាអស់អញ្ចឹងអានេះប្រព័ន្ធ24លីស្យូម NMC 3.7 ហើយតែអញ្ចឹងពេលវាអស់វាមានសល់19ប្រព័ន្ធ24ណាសល់19 V ហើយចាំមើលពេលវាពេញខ្ញុំសរេឡើងមកយកពេញប្រមាណ V 100% យកពេញទៅដល់25.1 V ហ្នឹងហើយពេញហើយវាស្រកមកយើងប្រើទៅស្រកមកបាទពេលវាអស់ហើយ0% 0% នេះសល់11.1 V បាទឥឡូវយើងមកកំណត់phosphate ប្រភេទថ្ម 3.2 បាទ 3.2 ដដែលទៅយើងចុចឲ្យជាប់អញ្ចឹងទៅបាទហើយយើងរើសទៅលេខ1បាទនេះគឺជាការកំណត់ wall ឲ្យវាហើយត្រឹមត្រូវជាមួយនឹងថ្មដែលយើងប្រើបាទអានេះ lithium NMC បាទ 3.7 បាទអានេះអាគុយ gel អាគុយពួកប្រភេទអាគុយផ្លាកយើងអាគុយធ្ងន់ធ្ងន់ណាបាទ gel ហើយនឹងអាគុយហ្នឹងវាប្រភេទតែមួយទេបាទអានេះអសរ F នេះគឺបាទវាប្រភេទនេះបងប្អូនខ្ញុំបានសេឲ្យហ្នឹងហើយនេះphosphate ហ្នឹងហើយ BVP 4អញ្ចឹងហ៎អានេះអញ្ចឹងទៅពូវាសេមិនអញ្ចឹងហើយបាទគឺកំណត់វាគឺមេនុយអសរ F ហ្នឹងបាទវា 3.2 បាទបើថា 12 V វាស្មើ4គ្រាប់4 cell ណាបាទ24វា8 cell ហើយអានេះ NMC បាទmode ទៅ mode អសរ L ហ្នឹង 3.7 ហ្នឹងបាទបើថា 12 V វា3 cell 24 V 6 cell ហើយយើងបូកទៅ24 48អីយើងបូក cell ចូលទៅណាហ្នឹងហើយអូខេឥឡូវបាទមកកំណត់24ដូចគ្នាបាទ24 V អានេះវាប្រើ8 cell ពោះវា 3.2 ទេអូខេហើយយើងចុចជាប់អញ្ចឹងទៅចូលបាទវា set ហើយបាទឥឡូវយើងស្រេឡើង24 V វាពេញបានប្រមាណ 100% វាពេញបាន 27.5 V ណា27.5 បាទហើយតើពេលវាស្រកវិញនៅកម្រិតណាដែលអស់សេចុះមក
បាទ0%វានៅសល់22.4បាទ22.4គឺអស់ហើយយើងមើលភាគរយបាទវាមកជាមួយភាគរយឧបករណ៍ហ្នឹងណាហ្នឹងហើយជម្រៅវាមានច្រើនយ៉ាងទៀតបាទឥឡូវវាមានច្រើនបែបបាទឥឡូវខ្ញុំទៅកន្លែងម៉ូតទី2ម៉ូតទី2ហ្នឹងគេឲ្យកំណត់ពេលវេលាគឺឲ្យអានាឡិកានេះបាទអាមីតទ័ររបស់ភ្លើងហ្នឹងយើងកំណត់ពេលឲ្យវាអាលត់ខ្លួនឯងអញ្ចឹងយើងចុចប្រហែល30វិហ្នឹងហើយអនអញ្ចឹងទៅវា30វិវាអាលត់ខ្លួនឯងយើងចង់មើលអញ្ចឹងទៅយើងចុចតែប៊ូតុងនេះមកវាភ្លឺមកវិញឥឡូវយើងអត់កំអាចូលទៅលេងវាឥឡូវទៅអាម៉ូតទី3បាទម៉ូតទី3អានេះគេកំណត់ភ្លើងអាខាងមុខនេះឲ្យកំណត់តាមថ្មអាគុយយើងណាយើងដឹងហើយយើងសេរីពេញហ្នឹងពេលយើងសេរីពេញហ្នឹងប្រព័ន្ធ24ឬប្រព័ន្ធ48ហ្នឹងមកពេញភ្លើងពេញហ្នឹងប្រហែលវ៉លយើងសេរីតាមហ្នឹងទៅមកពេញហើយតែពេលចុះបាទចុះមកនៅសល់ប្រហែលវ៉លបាទយើងសេរីតាមហ្នឹងទៅគឺចង់និយាយថាឲ្យអានេះវាកាន់តែភាគរយវាកាន់តែត្រឹមត្រូវមែនទែនតែជាទូទៅអត់មានណាមកសេរីចូលមកសេរីខ្លាញ់ហ្នឹងទេអញ្ចឹងណាយើងសេរីតែខាងមុខឲ្យវាត្រឹមត្រូវតាមថ្មដែលថាយើងប្រើហ្នឹងទៅគឺវាសំដែងមកត្រឹមត្រូវរបស់វាហើយបាទហើយមានបាទច្រើនម៉ូតតែជាទូទៅយើងអត់មានលេងអីទេបាទយើងសេរីដាក់ទៅឲ្យតាមប្រភេទថ្មទៅគឺវាប្រើបានតែម្ដងបាទខ្ញុំសេរីភ្លើងឡើងហ្នឹងទៅមកចូលមកវិញអូខេមកពេញវា40 41អីមិញខ្ញុំអត់បានទៅកំណត់ហើយចិត្តមើលថាថ្មីដាក់ទៅលេខ1អូហ្វូស្ហ្វេតហ្នឹងហើយចិត្តទៅត្រូវហើយ80ណាបាយសែ24វ៉លចាំមកវាពេញពេលវាពេញអញ្ចឹងទៅពេញ27.4វ៉លបងប្អូនណា27.4ណាហើយបើថាយើងសេរីអត់ត្រឹមត្រូវតាមថ្មឬអាគុយយើងប្រើហ្នឹងអានេះវាប្រាប់អត់ត្រង់ទេជួនកាលលើសជួនកាលខ្វះហើយជួនកាលភ្លើងយើងវាគឺវាដើរអត់ត្រង់ហ្នឹងបងហ្នឹងហើយមើលទៅមានបងប្អូនខ្លះគឺថាមកដល់ទៅចាប់ហើយបានតែម្ដងអញ្ចឹងណាមិនមែនទេយើងត្រូវកំណត់ឲ្យត្រឹមត្រូវតាមអាគុយយើងប្រើដែរហ្នឹងហើយពេលយើងប្រើអ៊ីមទ័រយើងប្រើអីក៏យើងដាក់ហើយខ្ញុំក៏ប្រើដាក់ជាមួយម៉ូតូភ្លើងខ្ញុំមួយដែរហ្នឹងហើយខ្ញុំស្រីតាមអញ្ចឹងទៅម៉ូតូភ្លើងខ្ញុំប្រើប្រភេទ lithium 3.2 ហ្នឹងហើយphosphate ដែលថាមិញហ្នឹងណាបាទ3.2នេះនេះបាទខ្ញុំប្រើ60វ៉លហើយខ្ញុំកំណត់អាហ្នឹង60វ៉លដែរទៅណាហ្នឹងហើយបានវាថ្លឹងថ្លែងវ៉លអាគុយហើយនឹងវាសំដែងឲ្យយើងហ្នឹងត្រឹមត្រូវបាទបាទអរគុណច្រើនបងប្អូនបាទវីដេអូនេះវាអត់មានសំខាន់អីប៉ុន្មានទេតែជម្រៅរបស់វាជួនកាលយើងអត់ចេះកំណត់វាក៏វាពិបាកដែរបាទជាទូទៅខ្ញុំឃើញបាទមកបានប្រើយូរហើយបាទខ្ញុំប្រើយូរហើយតែម្ដងមានដូចថាធ្វើវីដេអូចែកចម្លែកបងប្អូនណាហ្នឹងឥឡូវសូមមកចែកចម្លែក
បន្តិចចុះឃើញថាវាតូចមែនតែវាមានប្រយោជន៍លើយើងតាមដែលយើងកំណត់វាបានហ្នឹងហើយបើថាយើងទិញទៅហើយទៅដាក់ហេតុអីបានវាអត់ត្រង់ជាមួយស្ពេកដែលអត់ភ្លើងអត់គួយយើងប្រើអញ្ចឹងណាបងហ្នឹងហើយយើងត្រូវឆែកកំណត់វាសិនបាទអូខេអរគុណច្រើន